ក្លឹបតោកំណាចឆេលស៊ីបានបំបីកំណត់ត្រាដែលក្លឹបមិនចង់បានចំនួន2បន្ទាប់ពីចាញ់អាសនលក្នុងលទ្ធផល5-0យប់មិញព័ត៌មានរៀងរាល់ម៉ោងនាំមកជូនលោកអ្នកដោយ CSB Sport Official ក្លឹបតោខៀវឆេលស៊ីបានបំបីកំណត់ត្រាផ្ទាល់ខ្លួនរបស់ពួកគេសម្រាប់ការសុទ្ធបំយោទីចរានជាងគេនៅ Premier League ក្នុងមួយរដូវកាលបន្ទាប់ពីពួកគេបានរងបរាជ័យយ៉ាងអាម៉ាស់ក្នុងលទ្ធផល5-0នៅលើទឹកដីរបស់ក្រុមកាំភ្លើងធំ Arsenal ដែលគ្រាប់បាល់របស់កីឡាករ Trossard និងកីឡាករ Ben White 2គ្រាប់និងកីឡាករ Kai Havertz ចំនួន2គ្រាប់ទៀតបានឲ្យឃើញក្រុមកាំភ្លើងធំរំកិល3ពិន្ទុដាច់នៅលើកំពូលតារាងកាលពីយប់ថ្ងៃអង្គារប៉ុន្តែសម្រាប់ក្រុមតៅខៀវគឺជាការបរាជ័យក្នុងលីកលើកទី11ហើយរបស់ពួកគេនៅក្នុងរដូវកាលនេះហើយបានកាន់ឡើងតែប្រមាណថ្ងៃបន្ទាប់ពីពួកគេបានធ្លាក់ចេញពីពានរង្វាន់ FA Cup វគ្គពាក់កណ្ដាលប្រព្រឹត្តយ៉ាងគួរឲ្យសោកស្ដាយដោយក្រុម Manchester City ខណៈពេលជាច្រើនត្រូវបានបង្កើតឡើងការវាយប្រហារដោយខុសឆ្គងរបស់ពួកគេម្ដងហើយគឺម្ដងទៀតយុទ្ធនាការនេះគឺជាការការពារដល់ខ្វះខាតរបស់ពួកគេដែលបានធ្វើឲ្យលោក Mauricio Pochettino ធ្លាក់ចោលនៅនៅឯ Emirates ដែលអាចមើលឃើញយ៉ាងច្បាស់ជាងនេះទៅទៀតការបរាជ័យយ៉ាងធ្ងន់ធ្ងរនេះមានថា Chelsea បានបណ្ដោយឲ្យ57គ្រាប់ក្នុងលីកក្នុងរដូវកាលនេះដែលជាចំនួនច្រើនបំផុតដែលពួកគេបានលេងក្នុងយុទ្ធនាការ Premier League តែមួយហើយពួកគេនៅតែមានការប្រកួតចំនួន6ទៀតដើម្បីលេងភាគច្រើនដែលពួកគេធ្លាប់ទទួលបានគឺ55ដែលពួកគេបានធ្វើនៅក្នុងឆ្នាំ1994និង1995នៅពេលដែលមាន42ប្រកួតមិនមែនជា38ធម្មតាក្នុងឆ្នាំ1996ដល់1997ចំណែកនៅក្នុងឆ្នាំ2023ដល់2024វិញ Chelsea បានរក្សា clean sheet ចំនួនត្រឹមតែ6ដងតែប៉ុណ្ណោះហើយឈរនៅលេខទី13សម្រាប់ការសុទ្ធបាល់បញ្ចូលទីច្រើនជាងគេមានតែ Bradford, Bournemouth, Nottingham Forest, West Ham United, Burnley, Luton Town និង Sheffield United មានកំណត់ត្រាការពារកាន់តែអាក្រក់